ជំរាបសួរអ្នកទាំងអស់គ្នាសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel អារូបថ្ងៃនេះខ្ញុំនឹងលើកយកសាច់រឿងដែលបងប្អូនយើងបានចែករំលែកមកកាន់ខ្ញុំទៀតហើយអត់បានបកឬក៏ដកស្រង់ចេញពី website ណាមួយទេគឺជារឿងពិតដែលបងប្អូនយើងគាត់បានជួបហើយខ្ញុំសូមបញ្ជាក់បន្តិចខ្ញុំអត់ចង់ឲ្យអ្នកទាំងអស់គ្នារំពឹងថាវីដេអូនេះគឺនឹងមានភាពរន្ធត់សាច់រឿងគាត់រន្ធត់លងបន្លាចដល់ថ្នាក់ឈឺឬក៏វីដេអូនេះវែងអីទេគឺសាច់រឿងនេះខ្លីមែនតើហើយគឺអត់មានភាពរន្ធត់ទេប៉ុន្តែវាសាងចម្ងល់មួយដល់ម្ចាស់សាច់រឿងនិងខ្ញុំផ្ទាល់ដែរសាយកមកនិយាយគ្នាទៅគិតថាហេតុអីបានជាម្ចាស់សាច់រឿងហ្នឹងគាត់ត្រូវបានឃើញរូបភាពមួយហ្នឹងហេតុអីក៏គេបង្ហាញខ្លួនឲ្យគាត់ឃើញព្រោះបន្ទាប់ពីគាត់ឃើញហេតុការណ៍ហ្នឹងហើយគាត់អត់មានជួបរឿងអីប្លែកៗគាត់នៅប្រើជីវិតរស់នៅបែបថាធ្លាប់ធ្វើអីធ្វើនឹងតាមធម្មតាវាអត់មានហេតុការណ៍អីប្លែកៗកើតឡើងចំពោះគាត់ទេហើយអីដែលគាត់ឃើញហ្នឹងត្រឹមតែមកកលៀសភ្នែកដែរតែឥឡូវខ្ញុំឧទាហរណ៍ចាបើយើងអង្គុយនៅកន្លែងហ្នឹងអញ្ចឹងយើងមានអារម្មណ៍ថាមានអ្នកអង្គុយចិត្តយើងច្បាស់ជាកលេចទៅមើលឲ្យត្រូវអត់គាត់អញ្ចឹងដូចគ្នាគាត់មានអារម្មណ៍ថាគេដើរពីក្រោយគាត់កលេចទៅមើលវាអត់ឃើញទេប៉ុន្តែពេលដែលគាត់ងាកមកវិញគឺគាត់ឃើញនៅកតុយភ្នែកថាពិតជាមានមនុស្សប៉ុន្តែបើឲ្យមើលឲ្យចំគឺអត់ឃើញទេប៉ុន្តែមកកតុយភ្នែកយើងអាចសម្គាល់រូបរាងមិនអីបានហើយត្រូវអត់ឥឡូវកុំឲ្យខាត់ពេលយូរយើងចូលទៅកាន់សាច់រឿងយើងទាំងអស់គ្នាហើយខ្ញុំក៏សូមដាក់ nickname ទៅឲ្យម្ចាស់សាច់រឿងយើងថារតដោយរតគាត់បាននិយាយថានៅក្នុងកំឡុងឆ្នាំ2020ជាពេលដែលគាត់បានឃើញនៅរូបភាពដែលគាត់យកមកនិយាយជាមួយខ្ញុំហ្នឹងខ្ញុំហៅថារូបភាពចឹងដូចយើងទាំងអស់គ្នាក៏ដឹងស្រាប់ហើយដែរ2019 2021ហ្នឹងគឺកំឡុងពេលប្រទេសយើងជួបនៅវិបត្តិ COVID-19 មានតំបន់ខ្លះក៏ត្រូវបិទគប់ហើយម្ចាស់សាច់រឿងរបស់យើងរត់ហ្នឹងគាត់គឺស្ថិតនៅក្នុងតំបន់ក្រហមដែលអត់អាចចេញពីផ្ទះបានគាត់ធ្លាប់ទៅធ្វើការអីក៏អត់អាចចេញទៅបានដែរត្រូវធ្វើពីផ្ទះទៅតាមអនឡាញអីចឹងទៅដោយសាររដ្ឋគេអត់ឲ្យចេញពីផ្ទះទេព្រោះតំបន់ហ្នឹងគេចាប់ជាតំបន់ក្រហមហើយនៅយប់មួយហ្នឹងរដ្ឋគាត់បាននិយាយថាគាត់កេងសុកហ្នឹងគាត់ស្រាប់តែឈឺបត់ជើងចង់ចូលបន្ទប់ទឹកទាំងអស់គ្នាប្រហែលជាដឹងស្រាប់ហើយនៅតាមខេត្តភៀកច្រើនណាបន្ទប់ទឹកផ្ទះបាយគឺអត់នៅជាប់ផ្ទះធំដែលយើងសម្រាកយើងកេងទេគឺនៅផ្នែកខាងក្រោយហើយអត់ត្រូវដើរប្រហែលជាហ៊ានទៀតបានទៅដល់ផ្ទះបាយឬបន្ទប់ទឹកនឹងអត់នៅជាប់ទេនៅខាងក្រៅផ្ទះហើយគឺអត់នៅជាប់ផ្ទះទៀតហើយផ្ទះរបស់គាត់ហ្នឹងគឺអញ្ចឹងដូចគ្នាបើសិនជាដូចផ្ទះខ្ញុំអញ្ចឹងណាខ្ញុំត្រូវចេញពីបន្ទប់ហើយបើកទ្វារក្រោយមកតង់ទៀតទៅដល់ផ្ទះបាយហើយបានទៅដល់បន្ទប់ទឹកវារៀងជាប់គ្នាដែរប៉ុន្តែផ្ទះគាត់រៀងមានលក្ខណៈចម្លែកចាមិនចម្លែកទេមានផ្ទះគេធ្វើអញ្ចឹងដែរតែគាត់ថាយើងអត់សូវដែលឮធម្មតាគឺបន្ទប់ទឹកក្រោយផ្ទះបន្ទប់ទឹកក្រោយផ្ទះហើយប៉ុន្តែគឺបន្ទប់ទឹករបស់ម្ចាស់សាច់រឿងយើងហ្នឹងគឺនៅប្រឆិតមុខផ្ទះវិញណាអត់ចំពីមុខផ្ទះហ្មងឯងព្រោះអត់អាចចោះចដើមកឲ្យជប់បន្ទប់ទឹកហ្មងឯងអត់គេអត់អាចធ្វើផ្ទះចឹងឯងវានៅប្រឆិតណាប៉ុន្តែវានៅផ្នែកខាងមុខផ្ទះគាត់ត្រូវចាញ់ពីផ្ទះធំហើយដើរប្រហែលជាហ៊ានទៅទៀតទៅដល់ផ្ទះបាយបន្ទាប់មកមានបន្ទប់ទឹកនៅខាងក្រោយផ្ទះបាយនឹងទៀតខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាយល់សម័យរូបភាពចាញ់អត់ផ្ទះបាយនៅនិយាយចេះហ្មងផ្ទះបាយនៅពីមុខផ្ទះហើយបន្ទប់ទឹកនៅពីក្រោយផ្ទះបាយនឹងទៀតនៅពេលដែលរត់គាត់ឈឺបត់ជើងអញ្ចឹងយើងដឹងហើយឈឺបត់ជើងហើយភ្ញាក់មកឯណាទៅទ្រាំមិនកើតត្រូវតែចេញទៅទាំងយប់ហើយពេលហ្នឹងរត់ក៏បាននិយាយថាគឺម៉ោង1យប់គាត់បានមើលទូរស័ព្ទមុនគាត់ចេញពីបន្ទប់ហើយរត់គាត់ក៏បើកទ្វារចេញពីបន្ទប់គាត់ចេញពីផ្ទះធំមកទៀតដើម្បីដើរទៅកាន់ផ្ទះបាយមិនទៅរកអីញ៉ាំទេប៉ុន្តែគឺទៅកាន់ផ្ទះបាយដើម្បីដើរឆ្លងទៅកាន់បន្ទប់ទឹកនៅពេលដែលគាត់ដើរចេញពីផ្ទះគាត់ហួសជាដើរផ្ទះទៅបានប្រហែលជាហ៊ានហ្នឹងរត់គាត់និយាយថាគាត់មានអារម្មណ៍ថាដូចជាលឺសម្រាប់ជើងគេដើរតាមពីក្រោយគាត់ក៏ងាកមើលក្រោយគាត់ថាអត់មានបានឃើញអីទេពេលហ្នឹងក៏អត់មានបានបើកភ្លើងមុខផ្ទះឬក៏អីទេគាត់កាន់តែពិលទូរស័ព្ទរបស់គាត់ទៅមួយឯងហើយណាមួយមេឃវាខែវាភ្លឺដែរវាអត់មានល្ងឹតឈឹងរហូតដល់ថ្នាក់មើលអត់ឃើញទេមួយទៀតផ្ទះយើងចំណាំសង្កថាដើរបិទភ្លើងក៏បានហើយគាត់ងាកមើលទៅវាអត់មានឃើញអីពេលលឺសម្រាប់ជើងហ្នឹងគាត់ក៏ដើរទៅមុខទៀតទៅបានប្រហែលជាហ៊ានទៀតគាត់មានអារម្មណ៍ថាអត់ទេមានមនុស្សដើរពីក្រោយគាត់ព្រោះគាត់លឺសម្រាប់ជើងហើយគាត់ក៏មានអារម្មណ៍ថាមានមនុស្សនៅពីក្រោយគាត់ដែរ
យើងជាទូទៅធម្មតាបើមានគេមកចិត្តមានគេចូលចិត្តយើងទទួលអារម្មណ៍ដឹងឲ្យត្រូវអត់ហើយគាត់ចេះតែមានអារម្មណ៍ថាចាដូចជាមានភ្នែកមកគូមានគេកំពុងអាស្រឡឹងមើលមកគាត់ប៉ុន្តែគាត់ងាកក្រោយទៅគឺវាអត់មានមនុស្សឯអ្នកផ្ទះគាត់គឺគេងហើយមានតែគាត់ម្នាក់ទេដែលចេញពីបន្ទប់នៅម៉ោង1ជាងយប់នឹងដើម្បីទៅកាន់បន្ទប់ទឹកដល់ពេលងាកទៅអត់មានឃើញអីចឹងមានអីមានដើរទៅបន្ទប់ទឹកបន្តទៀតនឹងឯងពេលតែគាត់ដើរទៅដល់ផ្ទះបាយត្រូវកាត់មួយជ្រុងទៀតដើម្បីដើរវៀងផ្ទះបាយទៅក្រោយទៅបន្ទប់ទឹកខាងក្រោយនៅពេលហ្នឹងឯងដែលគាត់មានអារម្មណ៍ម្ដងទៀតថាមានមនុស្សកំពុងតែមើលមកគាត់ហើយគាត់ក៏ងាកក្រោយម្ដងទៀតលើកនេះគាត់នៅអត់ឃើញអីដដែលទាំងអស់គ្នាគិតថាអូប្រហែលជាងាកទៅឃើញទេត្រូវអត់ឃើញអីដដែលប៉ុន្តែពេលដែលគាត់ងាកមកវិញដើម្បីបន្តគោលដៅរបស់គាត់ទៅរកបន្ទប់ទឹកហ្នឹងណាងាកមកកតុយភ្នែកដែលគាត់កលៀសទៅហ្នឹងណាមកកតុយភ្នែកដែលកលៀសមកវិញហ្នឹងគាត់បានឃើញរូបរាងរបស់មនុស្សប្រុសមៀតធំអង្គុយនៅលើដំបូលផ្ទះរបស់គាត់ដូចខ្ញុំថាអញ្ចឹងបន្ទប់ទឹកផ្ទះបាយរបស់គាត់ហ្នឹងគឺនៅទល់មុខផ្ទះវិញហើយវានៅជាប់តែវានៅឃ្លាតគ្នាត្រូវដើរឆ្លងទៅឆ្លងមកអញ្ចឹងឥឡូវគាត់ដើរទៅដល់ខាងផ្ទះបាយហើយគាត់កាច់តាំងបន្តិចទៀតគឺដល់បន្ទប់ទឹកហើយអញ្ចឹងគាត់អាចមើលឃើញដំបូលផ្ទះទូផ្ទះគាត់ទាំងមូលហើយគឺមកកលេចរបស់គាត់ហ្នឹងណាគាត់ឃើញរូបរាងមនុស្សប្រុសស្លៀកគាត់និយាយថាប្រហែលជាមិនមែនជាពួកអមនុស្សដែរអាក្រក់អីដោយសារគាត់និយាយថាមកកលេចកតុយភ្នែកហ្នឹងមែនប៉ុន្តែគាត់មើលឃើញហើយគាត់ចាំរូបភាពហ្នឹងច្បាស់មនុស្សប្រុសមៀតធំកាន់គាត់និយាយថាដបងឈើស្តៀងរ៉េប៉ុន្តែអត់វែងអត់ខ្លីទេគាត់ថាដបងគាត់និយាយថាដបងចុះហើយស្លៀកក្បិនក្រហមមានគេចងអីគេហៅស្នាប់ដៃឬក៏អីគេចងអាកន្លែងអាហ្នឹងគេហៅអីគេក្រោមស្មាបន្តិចយកចងដៃដូចយើងធ្លាប់ឃើញរូបអ្នកតាអីគេមិនមានចងអាកន្លែងហ្នឹងអាហ្នឹងខ្ញុំអត់ដឹងហៅអីដែរគាត់ថាពណ៌ក្រហមស្លៀកក្បិនក្រហមអាកណាត់តែគាត់ចងដៃហ្នឹងក៏ពណ៌ក្រហមដែរហើយមានកាន់ដបងមួយក្នុងដៃអង្គុយលើដំបូលផ្ទះរបស់គាត់នៅពេលដែលគាត់កតុយភ្នែកគាត់ណាឃើញអញ្ចឹងហើយគាត់នៅតែឈរត្រឹងនៅនឹងមើលបានត្រឹមតែកតុយភ្នែកទេព្រោះគាត់ដឹងថាបើសិនជាគាត់ងាកទៅមើលរូបនឹងចំណាដឹងតែបាត់អត់មើលអត់ឃើញទេហើយវាពិតជាដូចអីដែលគាត់និយាយមែនគាត់មិនមែនជាមនុស្សដែលខ្លាចនិយាយទៅគាត់អត់មែនជាមនុស្សដែលខ្លាចពួកវិញ្ញាណពួកអីហ្នឹងទេគាត់ងាកទៅមើលគឺវាបាត់ប៉ុន្តែបើគាត់ងាកមកវិញណាគឺគាត់ឃើញនឹងកតុយភ្នែកហ្នឹងតែមើលបានត្រឹមតែកតុយភ្នែកគេរបៀបថាគេអត់ចង់ឲ្យគាត់ឃើញរូបភាពចំឃើញប៉ុណ្្នឹងហើយគាត់វាថាគេក៏អត់មានមកលងបន្លាចអីបើងាកទៅចំអត់ឃើញមកមិនសិនជាគេចង់បន្លាចយើងងាកទៅចំគេគួរឲ្យសំដែងអាការៈរបៀបថាមុខមាត់មានអីដើម្បីយើងខ្លាចប៉ុន្តែនេះអត់ទេគេឲ្យយើងឃើញតែពេលដែលមើលពីកតុយភ្នែកឌៀងកតុយភ្នែកទៅឯងចឹងឯងរត់គាត់ក៏អត់គិតអីច្រើនដែរណាមួយដូចខ្ញុំនិយាយចឹងគាត់អត់អ្នកខ្លាចទេគាត់ក៏ដើរចូលបន្ទប់ទឹកធ្វើធរៈរបស់គាត់ហើយគាត់ចេញមកវិញមើលទៅលើដំបូលផ្ទះហ្នឹងមើលឲ្យចំទៅវាអត់មានឃើញអីទេហើយគាត់ក៏ចូលទៅសម្រាប់ធម្មតាហើយនេះគឺជាសាច់រឿងតែរត់គាត់ចែកម្លែងមកកាន់ខ្ញុំហើយក៏ចាប់ផ្ដើមសួរគ្នាថាហេតុអីក៏គេមកបង្ហាញខ្លួនឲ្យគាត់ឃើញហើយមិននៅដីនឹងអីធម្មតាទេគឺអង្គុយលើដំបូលផ្ទះហើយដូចខ្ញុំថាចឹងខែវាភ្លឺប៉ុន្តែខ្ញុំគិតថាចាគេចង់ឲ្យយើងឃើញណាទោះខែភ្លឺខែងឹតអត់មានភ្លើងអីក៏ដោយក៏ភ្នែកយើងគឺត្រូវតែមើលឃើញអ្នកដែលគេចង់ឲ្យយើងឃើញដូចខ្ញុំមានសាច់រឿងមួយដែរកន្លែងហ្នឹងល្ងឹតឈឹងបើអត់មានភ្លើងអត់មានពិលអីទេគឺយើងមើលអត់ឃើញប៉ុន្តែខ្ញុំបែរជាមើលឃើញមនុស្សម្នាក់ហ្នឹងដើរឆ្លងផ្លូវហើយចូលទៅបាត់នៅក្នុងដើមឈើហ្មងតែខ្ញុំនៅអាចថាខ្ញុំនៅកូនក្មេងពេកខ្ញុំមិនដឹងថានឹងជាអមនុស្សអីពួកកន្លែងល្ងឹតឈឹងភ្នែកយើងមើលទៅឃើញតែភពល្ងឹតទៅហេតុអីក៏បានមើលឃើញរូបរាងម្នាក់ហ្នឹងទាំងដែលដើរអត់មានជាគៀងអត់មានពិលអីកាន់ដៃសោះមិនបានយើងមើលឃើញគាត់ហើយដើរទៅចូលក្នុងដើមឈើបាត់ហើយខ្ញុំនៅក្មេងពេកអាចនិយាយថាលីលើខ្ញុំអត់ដឹងថានឹងជាខ្មោចទេខ្ញុំនិយាយតាមត្រង់ហ្មងគឺអត់ដឹងហ្មងតើនិយាយប្រាប់ចាស់ប្រាប់គេប្រាប់ឯងទៅបានគេថាឃើញខ្មោចឡងហើយខ្ញុំគឺអត់ដឹងអីសោះប៉ុន្តែងាកមកសាច់រឿងរបស់រត់វិញទាំងរត់ទាំងខ្ញុំគិតថានឹងមិនជាវិញ្ញាណខ្មោចប្រៀបថាដែរអាក្រក់ឯងគាត់គិតថាប្រហែលជាអ្នកតាឬក៏អ្នកថែរក្សាអីមួយប៉ុន្តែអីដែលឆ្ងល់ហ្នឹងគឺហេតុអីក៏គាត់មកបង្ហាញខ្លួនឲ្យរត់ឃើញ
នឹងជាអីដែលគាត់ឆ្ងល់ហើយខ្ញុំក៏ឆ្ងល់ដូចគ្នាបើសិនជាបងប្អូនដែលបានស្ដាប់វីដេអូនេះហើយមានយោបល់អីទាក់ទងនឹងសាច់រឿងហ្នឹងអាចជួយ comment នៅខាងក្រោមផងហើយសាច់រឿងដែលរត់គាត់ចែកម្លែងមកកាន់ខ្ញុំក៏មានតែប៉ុណ្្នឹងដូចគ្នាអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលមកស្ដាប់វីដេអូមួយនេះហើយបើសិនជាមានសាច់រឿងអីចង់ចែកម្លែងក៏អាចចែកម្លែងមកកាន់ខ្ញុំបានខ្ញុំបានដាក់ link នៅខាងក្រោមនិងមាន QR ដែលជា Messenger របស់ខ្ញុំផ្ទាល់នៅលើវីដេអូហ្នឹងដូចគ្នាបើសិនជាអ្នកចង់ចែកម្លែងមកកាន់ខ្ញុំក៏អាច scan តាមហ្នឹងក៏បានចុច link នៅខាងក្រោមក៏បានដែរខ្ញុំនឹងរងចាំស្ដាប់សាច់រឿងរបស់អ្នកទាំងអស់គ្នាអរគុណមែនតើដែលចំណាយពេលមកស្ដាប់អរគុណម្ដងហើយគឺម្ដងទៀតហ្មងអរគុណច្រើនអរគុណខ្លាំងបំផុតទៅកាន់អ្នកដែលបានចែកម្លែកសាច់រឿងមកកាន់ខ្ញុំហើយក៏សូមអភ័យទោសសម្រាប់សំឡេងរំខានផ្សេងដោយសារខ្ញុំថតសំឡេងនេះគឺខ្ញុំថតនៅលើទូរស័ព្ទអត់មានម៉ៃអត់មានអីដូចគេទេប្រើទូរស័ព្ទមួយគ្រឿងសុទ្ធហើយអញ្ចឹងវាចាប់សំឡេងផ្ទះយើងទៅចប់ខ្នល់អញ្ចឹងវាចាប់សំឡេងម៉ូតូសំឡេងឡានឮពីក្រៅហើយត្រូវខ្ញុំនិយាយល្អល្អួលទៀតគឺសូមអធិស្ឋានត្រង់ចំណុចហ្នឹងមែនតើខ្ញុំមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូបន្តទៀតអរគុណច្រើន